សូមគោរពជំរាបសួរប្រិមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈពេលនេះខ្ញុំបាទរិទ្ធអរុណាទីសូមជូនព័ត៌មានអន្តរជាតិសម្រាប់ព័ត៌មានអន្តរជាតិដំបូងគេនេះគឺកំហឹងកើតមានក្នុងប្រទេសឥណ្ឌាដោយសារជំងឺរលាកខួរក្បាលមានទំនាក់ទំនងនឹងផ្លែគូលែនសម្រាប់កុមារអស់113នាក់កុមារច្រើនជាង10នាក់បានស្លាប់កាលពីថ្ងៃអង្គារពីជំងឺរលាកខួរក្បាលដ៏អាថ៌កំបាំងដែលមានទំនាក់ទំនងជាសក្តានុពលទៅនឹងផ្លែគូលែននេះបើតាមក្រុមមន្ត្រីប្រាប់ហើយតួលេខអ្នកស្លាប់ដល់ទៅ113នាក់នាខែនេះនឹងបានបង្កឲ្យមានការតវ៉ាដោយកំហឹងក្នុងរដ្ឋបីហាដ៏ក្រីក្របំផុតរបស់ប្រទេសឥណ្ឌាកុមារ16នាក់ភាគច្រើនអាយុ10ឆ្នាំនិងកង្វះអាហារូបត្ថម្ភគឺកំពុងស្ថិតក្រោមការព្យាបាលបន្ទាប់ពីការផ្ទុះឡើងនៅជំងឺរលាកខួរក្បាលស្រួចស្រាលហៅកាត់ AES ក្នុងស្រុកមូហ្សាហ្វារពូរនៃរដ្ឋភៀកខាងកើតមន្ត្រីនាយកដ្ឋានសុខាភិបាលបីហាបានប្រាប់កាសែត AFP ថាកុមារ10នាក់បានស្លាប់កាលពីថ្ងៃអង្គារដែលធ្វើឲ្យចំនួនអ្នកស្លាប់សរុបក្នុងខែមិថុនាឡើងដល់113នាក់លោកបានព្រមានថាតួលេខនេះអាចបន្តកើនឡើងដោយសារតែករណីថ្មីថ្មីនៃការមកដល់មិនដាច់ខណៈកុមារ10នាក់ជាងកំពុងទទួលការព្យាបាលក្នុងបន្ទប់មន្ទីរពេទ្យដណែណាន់តាន់តាប់រូបភាពផ្សាយតាមទូរទស្សន៍បានបង្ហាញកុមារជាច្រើនសម្រាប់លើគ្រែមួយមួយកាលពីថ្ងៃអង្គារមានមនុស្សរាប់សិបនាក់បានប្រមូលផ្ដុំគ្នាខាងក្រៅមន្ទីរដ៏សំខាន់ក្នុងស្រុកមូហ្សាហ្វារពូរហើយចោទប្រកាន់អាជ្ញាធរក្នុងតំបន់ដោយចាត់វិធានការយឺតយ៉ាវពេកហើយនឹងមិនយកចិត្តទុកដាក់ជំងឺនេះបានកំណត់យ៉ាងឆាប់រហ័សនិងត្រូវបានកំណត់ដោយការធ្លាក់ចុះនៃជាតិស្ករក្នុងឈាមគ្រុនក្តៅខ្លាំងប្រកាច់និងខ្វិនវាបណ្ដាលមកពីវីរុសបាក់តេរីនិងជាតិពុលរីករាលដាលតាមវិធីផ្សេងៗគ្នាការផ្ទុះបានកើតឡើងជារៀងរាល់ឆ្នាំក្នុងអំឡុងពេលរដូវក្តៅនៅក្នុងស្រុកដូចគ្នាចាប់តាំងពីឆ្នាំ1995ដែលជាទូទៅស្របគ្នាជាមួយនឹងរដូវសម្បូរផ្លែគូលែនកាលពីប្រមាណឆ្នាំមុនអ្នកស្រាវជ្រាវជនជាតិអាមេរិកបាននិយាយថាជំងឺខួរក្បាលអាចជាប់ទាក់ទងនឹងសារធាតុពុលដែលត្រូវបានគេរកឃើញនៅក្នុងផ្លែគូលែនដែលជាផ្លែឈើតំបន់ត្រូពិចកាលពីឆ្នាំ2014ក្រុមអ្នកជំនាញឥណ្ឌូអាមេរិកបានជួយសង្គ្រោះក្មេងដែលឈឺចំនួន 74% តាមរយៈការធ្វើអន្តរាគមន៍ផ្នែកវេជ្ជសាស្ត្រធម្មតារដ្ឋបីហាគឺជារដ្ឋមួយក្នុងចំណោមរដ្ឋឥណ្ឌាក្រីក្របំផុតជាជំរករបស់ប្រជាជនជិត100លាននាក់វាក៏ត្រូវបានរងការវាប្រហារដោយរលកកម្ដៅក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះដោយសីតុណ្ហភាព45អង្សាសេកុមារភាគច្រើនដែលរងផលប៉ះពាល់ដោយជំងឺរលាកខួរក្បាលគឺជាក្រុមគ្រួសារក្រីក្រដែលតស៊ូដើម្បីទទួលទានអាហារទទួលបានមកគ្រប់ហើយជារឿយៗពួកគេទទួលទានផ្លែគូលែនដែលដោះឯកឯងដោយពោះទទេនេះបើតាមការផ្សាយរបស់ Channel New Asia នាថ្ងៃអង្គារលោកស៊ីគាំទ្រយ៉ាងរឹងមាំនៅកិច្ចប្រឹងប្រែងរបស់ក្រុងឈុងយ៉ាងក្នុងការដោះស្រាយបញ្ហាឧបទ្វីបកូរ៉េតាមកាសែតរដ្ឋលោកប្រធានាធិបតីប្រទេសចិនស៊ីជីងពីងបានថ្លែងក្នុងទំព័របញ្ចេញមតិរបស់កាសែតរដ្ឋរបស់កូរ៉េខាងជើងរ៉ូដុងស៊ីនម៉ុនកាលពីព្រឹកថ្ងៃពុធថាប្រទេសចិនគាំទ្រនៅទិសដៅដ៏ត្រឹមត្រូវរបស់កូរ៉េខាងជើងក្នុងបញ្ហាដំណោះស្រាយនយោបាយលើឧបទ្វីបកូរ៉េអត្ថបទបញ្ចេញមតិទំព័រខាងមុខគឺត្រូវបានផ្ដល់ជូនជាកិត្តិយសយ៉ាងកម្រជូនមេដឹកនាំបរទេសហើយកើតមានតែមួយថ្ងៃមុនពេលលោកស៊ីត្រូវកំណត់មកទស្សនកិច្ចទីក្រុងឈុងយ៉ាងនៅថ្ងៃប្រហ័សនឹងសុកខាងមុខតបតាមការអញ្ជើញរបស់មេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនដែលធ្វើឲ្យលោកជាមេដឹកនាំចិនទី1ដែលមកកាន់ប្រទេសមួយនេះក្នុងរយៈពេល14ឆ្នាំកន្លងដំណើរទស្សនកិច្ចគឺជាការបង្ហាញដ៏ចាំបាច់ដើម្បីគ្រប់គ្រងលោកគីមដែលបានធ្វើយុទ្ធនាការការទូតនិងការដឹកនាំទៅរកការកសាងវិស័យសេដ្ឋកិច្ចឡើងវិញ
វិញបន្ទាប់ពីបានរងផលប៉ះពាល់ចាប់តាំងពីការដួលរលំនៃកិច្ចប្រជុំកំពូលនៅទីក្រុងហាណូយរវាងលោកគីមនិងលោកត្រាំរបស់អាមេរិកកាលពីខែកុម្ភៈកិច្ចពិភាក្សាអាវុធនុយក្លេអ៊ែររវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងនៅបន្តកៀងហើយភាពតានតឹងបានកើនឡើងរវាងទីក្រុងប៉េកាំងនិង Washington លើបញ្ហាពាណិជ្ជកម្មនិងបញ្ហានានាដំណើរទស្សនកិច្ចរបស់លោកស៊ីបានចាប់ផ្ដើមនៅសកម្មភាពការទូតកម្រិតខ្ពស់ជុំវិញឧបទ្វីបកូរ៉េមុនពេលកិច្ចប្រជុំកំពូល G20 ក្នុងប្រទេសជប៉ុនចុងខែនេះយោងតាមកាសែតនេះលោកស៊ីបាននិយាយថាប្រទេសអាស៊ីទាំងពីរនឹងពង្រឹងទំនាក់ទំនងនិងការផ្លាស់ប្ដូរជាយុទ្ធសាស្ត្ររបស់យើងដោយបន្ថែមថាប្រទេសចិននឹងគាំទ្រយ៉ាងពេញទំហឹងដល់សមិទ្ធផលរបស់លោកគីមនៅក្នុងការស្ថាបនាសង្គមនិយមដែលមានបំណងអភិវឌ្ឍសេដ្ឋកិច្ចនិងលើកកម្ពស់ជីវិតរស់នៅរបស់ប្រជាជនលោកស៊ីមិនបាននិយាយដល់ផ្ទាល់អំពីទនកម្មអន្តរជាតិដែលភាគច្រើនត្រូវបានដាក់ដោយការបោះឆ្នោតរបស់ចិននៅឯអង្គការសហប្រជាជាតិដែលត្រូវបានគេយកចិត្តទុកដាក់ដើម្បីបញ្ចុះបញ្ចូលលោកគីមឲ្យបោះបង់អាវុធនុយក្លេអ៊ែរនិងមីស៊ីលគ្រាប់ផ្លោងរបស់គាត់កាលពីថ្ងៃអង្គារប្រទេសចិនបានចូលរួមជាមួយប្រទេសរុស្ស៊ីក្នុងការពន្យាពេលសំណើរបស់សហរដ្ឋអាមេរិកសម្រាប់គណៈកម្មាធិការដាក់ទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីទាមទារឲ្យមានការបញ្ឈប់ភ្លាមភ្លាមនៅការដឹកជញ្ជូនប្រេងចម្រាញ់ទៅឲ្យកូរ៉េខាងជើងជុំវិញការចោទប្រកាន់ថាក្រុងព្យុងយ៉ាងបានបំពានព្រំដែនកំណត់របស់អសបនេះបើតាមការផ្សាយរបស់ Channel New Asia កាលពីថ្ងៃអង្គារលោកដូណាល់ ត្រាំបានចាប់ផ្ដើមយុទ្ធនាការឃោសនាបោះឆ្នោតឡើងវិញសម្រាប់ឆ្នាំ2020លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ ត្រាំបានចាប់ផ្ដើមជាផ្លូវការកាលពីថ្ងៃអង្គារនៅយុទ្ធនាការឃោសនាបោះឆ្នោតឡើងវិញដោយបង្ហាញវត្តមានរូបលោកផ្ទាល់ក្នុងនាមជាអ្នកបះបោរនយោបាយដដែលដែលបានរំជួយការបង្ការរដ្ឋធានី Washington កាលពី4ឆ្នាំមុនហើយដែលឥឡូវនេះជាអ្នកជន់រងគ្រោះម្នាក់នៃការប៉ុនប៉ងបណ្ដេញចេញពីតំណែងដោយពួកលទ្ធិប្រជាធិបតេយ្យនាវាមហាជនប្រមូលផ្ដុំកកកុញក្នុងរដ្ឋអូឡង់ដូនិងរដ្ឋហ្វ្លរីដាលោកត្រាំបាននិយាយច្បាស់ៗថាលោកអាចនឹងឈរឈ្មោះបោះឆ្នោតឡើងវិញក្នុងនាមជាអ្នកក្រៅម្នាក់ដោយនឹងអ្វីដែលលោកបានធ្វើកាលពីឆ្នាំ2016ថាតើលោកអាចទទួលជ័យជំនះបានក្នុងកលតិសៈលំបាកនេះឬទេដោយសារតែលោកត្រាំធ្លាប់បាននៅក្នុងរដ្ឋធានី Washington ឥឡូវនេះអស់រយៈពេល2ឆ្នាំកន្លះហើយលោកត្រាំថាពួកប្រជាធិបតេយ្យចង់បំផ្លាញប្រទេសរបស់ពួកយើងដោយដែលយើងបានដឹងហើយហើយនេះគឺមិនអាចនឹងកើតឡើងបានទេពួកប្រជាធិបតេយ្យរាប់សិបនាក់ចំនួន2ក្រុមគឺកំពុងប្រកួតប្រជែងក្នុងការតែងតាំងពីគណៈបកពួកគេដើម្បីប្រឈមមុខប្រឆាំងនឹងលោកត្រាំក្នុងការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2020ភាគច្រើននៃពួកប្រជាធិបតេយ្យកំពូលបាននាំមុខលោកត្រាំក្នុងការបោះឆ្នោតស្ទាបស្ទង់មតិក្នុងរដ្ឋសមរភូមិជាច្រើនលោកត្រាំបានរៀបចំយុទ្ធនាការផ្លូវការនៃការបោះឆ្នោតឡើងវិញរបស់លោកចំការប្រមូលផ្ដុំនយោបាយលើកទី60របស់លោកចាប់តាំងពីលោកឡើងកាន់តំណែងកាលពីខែមករាឆ្នាំ2017លោកបាននាំភារកិច្ចលោកនិងបុគ្គលិកសេតាវិមានជាន់ខ្ពស់មួយចំនួនធំដែលចូលបំពេញការងារជំនាន់លោកទៅជាមួយយុទ្ធនាការឃោសនាលោកត្រាំឆ្នាំ2020មានភាពខ្លាំងក្លាដូចគ្នានឹងយុទ្ធនាការលោកត្រាំក្នុងឆ្នាំ2016ដែលមានភាពរំជើបរំជួលនិងទំនុកចិត្តដើម្បីប្រឆាំងនឹងគូប្រជែងនិងលើកកម្ពស់គោលនយោបាយដ៏តានតឹងលើបញ្ហាពាណិជ្ជកម្មនិងអន្តរប្រវេសន៍ក្នុងអំឡុងពេលថ្លែងសន្ទរកថាលោកត្រាំបានប្រកាសខ្លួនគាត់គឺជាជនរងគ្រោះហើយបានបញ្ចេញការសោកសៅរបស់គាត់នេះគឺជាការវិលត្រឡប់ទៅកាន់ប្រធានបទដ៏សំខាន់មួយនៃយុទ្ធនាការឆ្នាំ2016របស់លោកត្រាំនៅពេលលោកបានព្រមានអំពីការគម្រាមកំហែងនៃការធ្វើអន្តរប្រវេសន៍ខុសច្បាប់ហើយបានសន្យាថានឹងមានការបង្ក្រាបមួយនេះបើតាមការផ្សាយរបស់ Channel New Asia កាលពីថ្ងៃពុធ